ហ្នឹងហើយបងប្អូនទាំងអស់គ្នាឥឡូវយើងចូលមកខ្សែបាតដៃព្រះអាទិត្យណាកុំឲ្យខាតពេលវេលាព្រោះថាសំណួរបងប្អូនឃើញចូល comment ប្រហែលសំណួរដែរហ្នឹងហើយចូលចាំបកស្រាយសំណួរជាខាងក្រោយឥឡូវយើងបកស្រាយរឿងខ្សែបាតដៃមុនសិនហ្នឹងហើយនៅខ្សែបាតដៃរូបព្រះអាទិត្យខ្ញុំអត់ទាន់បង្ហាញបងប្អូនតែខ្សែបាតដៃរូបព្រះច័ន្ទចំណុចព្រះច័ន្ទយើងបង្ហាញហើយម្ដងហើយគឺនៅកន្លែងកលៈកដៃហ្នឹងបងប្អូនគឺមានសញ្ញាព្រះអាទិត្យហ្នឹងហើយអញ្ចឹងក្នុងដៃរបស់យើងមានសញ្ញាព្រះអាទិត្យមានសញ្ញាព្រះច័ន្ទឬព្រះច័ន្ទមួយចំណិតក៏មានពេញវងក៏មានដែរអត្ថន័យប្រហែលប្រហែលគ្នានឹងឯងបងប្អូនមិនសូវខុសគ្នាទេរូបសញ្ញាព្រះអាទិត្យនៅកលៈកដៃបានន័យថាជាមនុស្សមានឧបនិស្ស័យហ្នឹងហើយជួយបំភ្លឺបង្ហាញអ្នកដទៃនឹងមកបង្ហាញការពិតបង្ហាញអាថ៌កំបាំងឬហៅថាជាមនុស្សដែរព្យាយាមពន្យល់បកស្រាយហ្នឹងហើយជួយឲ្យមនុស្សទាំងឡាយទាំងពួងបានយល់ដឹងពីរឿងរ៉ាវផ្សេងផ្សេងនិងមានសន្តានចិត្តគឺមកបំភ្លឺនិងទទួលតួនាទីពីខាងក្នុងអញ្ចឹងអ្នកដែលមានសញ្ញាព្រះអាទិត្យក្នុងកលៈកដៃនេះសុទ្ធតែជាតួអង្គដែលមានតួនាទីមកបំភ្លឺមកជួយបង្ហាញហ្នឹងហើយក្នុងរឿងរ៉ាវផ្សេងផ្សេងពាក់ព័ន្ធជាមួយអាថ៌កំបាំងតាមផ្លូវសច្ចធម៌និងតាមផ្លូវបារមីគឺបំភ្លឺអ្នកដទៃបំភ្លឺមនុស្សដែលមិនយល់ឲ្យយល់ហ្នឹងហើយមនុស្សដែលកំពុងយល់ខុសឲ្យមកយល់ត្រូវមនុស្សដែលមិនយល់ឲ្យបានដឹងយល់គឺការចែករំលែករឿងរ៉ាវផ្សេងផ្សេងជាច្រើនណាស់អញ្ចឹងខ្សែបាតដៃព្រះអាទិត្យឬសញ្ញាព្រះអាទិត្យនេះគឺបាននៃសេចក្តីដូចនេះឯងបងប្អូនគឺសញ្ញាបំភ្លឺបំភ្លឺអ្នកដទៃបំភ្លឺតួអង្គដូចគ្នាបំភ្លឺមនុស្សជុំវិញខ្លួនមិនថាញាតិរបស់ខ្លួនមិនថាញាតិផ្លូវខាងក្នុងក្តីគឺដឹកនាំតម្រង់មនុស្សទាំងអស់នោះឲ្យដើរទៅរកផ្លូវត្រូវផ្លូវបរិសុទ្ធហ្នឹងហើយគឺអ្នកដែលមានសញ្ញាព្រះអាទិត្យរះនៅក្នុងកលៈកដៃបែបនេះគឺជាមនុស្សដែលបំភ្លឺបង្ហាញដល់អ្នកដទៃយើងឲ្យដឹងថាសញ្ញាព្រះអាទិត្យរះគឺប្រៀបដូចជាកំពុងតែបំភ្លឺលោកនៅពេលដែលភាពងងឹតនឹងបានកន្លងទៅព្រះអាទិត្យក៏បានរះឡើងអញ្ចឹងគ្រប់យ៉ាងក៏ភ្លឺស្រស់បំព្រមឡើងវិញគឺភ្លឺដោយសារព្រះអាទិត្យយើងដឹងហើយថាផែនដីរបស់យើងគឺមានយប់ហើយនឹងថ្ងៃអញ្ចឹងថ្ងៃហ្នឹងគឺមានព្រះអាទិត្យរះអញ្ចឹងព្រះអាទិត្យរះនេះគឺបំភ្លឺបង្ហាញនៅការពិតបង្ហាញនៅអ្វីដែលមនុស្សមិនដឹងបង្ហាញនៅអ្វីដែលមនុស្សដឹងហើយប៉ុន្តែមិនច្បាស់ឲ្យកាន់តែច្បាស់បង្ហាញនៅអ្វីដែលមនុស្សមិនដែលដឹងឲ្យកាន់តែដឹងឲ្យកាន់តែយល់ហ្នឹងហើយបង្ហាញមនុស្សដែលមិនទាន់យល់ឲ្យយល់មនុស្សដែលយល់ហើយឲ្យកាន់តែយល់ច្បាស់ទៀតអញ្ចឹងគ្រប់រឿងរ៉ាវទាំងអស់គឺអ្នកដែលមានសញ្ញាព្រះអាទិត្យក្នុងកលៈកដៃជាមនុស្សមានឧបនិស្ស័យក្នុងការបំពេញជួយដល់ទឹកដីនគរជួយបង្ហាញដល់មនុស្សលោកនិងអ្នកមានឧបនិស្ស័យតួអង្គដូចគ្នាបានច្រើនណាស់បងប្អូនចឹងបងប្អូនពិនិត្យមើលនៅក្នុងកលៈកដៃរបស់យើងថាតើមានសញ្ញាព្រះអាទិត្យឬសញ្ញាប្លែកៗចម្លែកអ្វីទេព្រោះតួអង្គម្នាក់គឺចេញរូបសញ្ញាច្រើននៅក្នុងបាតដៃពេលខ្លះគឺមិនចេញទាំងអស់ទេក្នុងពេលតែមួយប៉ុន្តែនៅពេលដែលយូរបន្តិចទៅទើបមានសញ្ញាផ្សេងផ្សេងចេញមកច្រើនតទៅទៀតអ្នកខ្លះអាចជន់សញ្ញាគ្នាបងប្អូនជន់ណានឹងសញ្ញាបាតដៃជន់គ្នាគឺចេញរូបបន្តបន្ទាប់ឲ្យយើងឃើញច្រើនច្រើនសញ្ញាមែនតែនហើយសញ្ញាមួយទៀតបងប្អូនសញ្ញាស្រួចអញ្ចេះគេហៅថាប្រាសាទកំពូលត្រៃសូលស្រួចមិនមែនមុខ3ទេបងប្អូនគឺត្រៃសូលស្រួចបែបនេះគឺជាមនុស្សដែលមានចិត្តមោះមុតធ្វើអ្វីច្បាស់លាស់មិនសូវមាត់មិនសូវកតែព្យាយាមធ្វើអ្វីដោយភាពស្ងប់ស្ងាត់បានសម្រេចពិតប្រាកដបានន័យថាជាមនុស្សដែលមានធម៌ពលចិត្តខ្លាំងធ្វើអ្វីលុះលងហ្នឹងហើយគឺធ្វើតតែបានសម្រេចចិត្តរបស់គេមុតស្រួចព្យាយាមធ្វើកិច្ចការងារណាមួយដែលគេចង់បំពេញគឺធ្វើតតែសម្រេចមិនថា5ឆ្នាំ10ឆ្នាំ20ឆ្នាំគឺនៅតែចិញ្ចឹមចិត្តធ្វើកិច្ចការងារនោះបានសម្រេចហើយប្រាសាទកំពូលត្រៃសូលស្រួចបែបនេះក៏តំណាងថាបុគ្គលនោះគឺគេមានប្រាសាទបុណ្យប្រាសាទខ្ពស់ត្រដែតហ្នឹងហើយនៅពេលដែលគេត្រឡប់ទៅឋានវិញគឺមានប្រាសាទបុណ្យនឹងរងចាំរួចជាស្រេច ដោយសារតែបុគ្គលនោះបានសាងបុណ្យពីមនុស្សលោករបស់យើងទៅគឺមានសញ្ញាស្រួចនឹងឲ្យបែបត្រីកោណស្រួចនឹងបងប្អូនអ្នកខ្លះគាត់ចេញនៅកន្លែងខ្សែបុណ្យនេះបងប្អូនស្រួចឡើងទៅលើដោយកំបិតដូចគ្នាអញ្ចឹងណាបងប្អូនខ្លះចេញបែបនេះអញ្ចឹងមានសន្តានច្រើនសញ្ញាបែបនេះបានន័យថាមនុស្សនោះក៏ជាមនុស្សមានភាពអត់ធ្មត់ធ្វើកិច្ចការងារធ្វើអ្វីក្នុងភាពច្បាស់លាស់តស៊ូប្រឹងប្រែងហើយពិតជាបានសម្រេចមែនបងប្អូនគ្រាន់តែយូរហើយនឹងឆាប់ទេគឺនឹងបានសម្រេចអញ្ចឹងថ្ងៃនេះយើងរៀនបានពីរសញ្ញានឹងឯងបងប្អូនពីរសញ្ញានឹងឯងទី1សញ្ញាព្រះអាទិត្យទី2សញ្ញាប្រាសាទត្រៃសូលកំពូលស្រួចសុទ្ធតែជាតំណាងតួអង្គនៅឧបនិស្ស័យរបស់មនុស្សលោកយើងគ្រប់គ្នាឬជាតួអង្គញាណឋានព្រោះថាឧបនិស្ស័យអ្នកដែលមានសញ្ញាប្រាសាទស្រួចបែបនេះគឺសុទ្ធតែតួអង្គហើយបងប្អូនគឺគេមានប្រាសាទបុណ្យរបស់គេមានកន្លែងរបស់គេគេអាចគេហៅថាទៅត្រឡប់ពីទីឋានមនុស្សវិញគឺគេមានប្រាសាទបុណ្យនៅរួចជាស្រេចអញ្ចឹងបានថាបុគ្គលនោះធ្លាប់កសាងធ្លាប់ប្រព្រឹត្តបុណ្យហើយប្រាសាទនេះខាងនេះគេហៅប្រាសាទបុណ្យហើយមួយទៀតរៀងទៀបជាងហ្នឹងគេហៅថាផ្ទះបុណ្យតែមានរៀងបែបអញ្ចឹងដូចគ្នាបងប្អូនស្រួលដូចគ្នាអញ្ចឹងបើតែគ្រាន់តែមួយទៀបមួយខ្ពស់ហើយអត្ថន័យប្រហាក់ប្រហែលគ្នាទេបងប្អូនគ្រាន់តែនេះគឺជាសញ្ញាបញ្ជាក់ពីគោលបំណងនិងឆន្ទៈរបស់មនុស្សស្រួចមុតស្រួចគឺមនុស្សដែលជំនះឧបសគ្គធ្វើអ្វីច្រើនតែចម្រើនទៅមុខរួចនឹងបន្ថាទោះបីជាគេដួលប្រមាណដងបរាជ័យប្រមាណដងទេតែបុគ្គលនោះគឺនៅតែប្រឹងប្រែងព្យាយាមរហូតតតែបានសម្រេចពិតប្រាកដសញ្ញាបែបនេះបងប្អូនចំណាំមើលហើយមើលក្នុងដៃរបស់យើងតើមានសញ្ញាបែបនឹងដែរឬទេមួយណាដែលជាសញ្ញាក្នុងបាតដៃរបស់អ្នក